សួស្តីអ្នកទាំងអស់គ្នានេះគឺជាលុយដែលខ្ញុំបាទរកបានពី Binance Clear ជាប្រភេទ Right to Earn ដែលអ្នកទាំងអស់គ្នាអាចធ្វើការរកលុយជាមួយនឹង Binance តាមរយៈអ្នកទាំងអស់គ្នាធ្វើការផុសនៅអត្ថបទរបស់អ្នកទាំងអស់គ្នាជារូបភាពក្តីឬក៏ជាអត្ថបទក្តីបាទហើយអ្នកទាំងអស់គ្នានឹងទទួលបានលុយ commission 30% ពីអ្នកដែលធ្វើការ trade តាមអត្ថបទរបស់អ្នកទាំងអស់គ្នាមួយវិញទៀតបច្ចុប្បន្ននេះ Binance បានធ្វើការបន្ថែមនៅ function ថ្មីមួយទៀតទៅលើ Binance Clear របស់ខ្លួននោះគឺឈ្មោះថា Live Trading ឬក៏ Binance Live Trade កន្លែងអ្នកទាំងអស់គ្នាអាចធ្វើការរកនៅប្រាក់បន្ថែមរបស់អ្នកទាំងអស់គ្នាតាមរយៈ copy trade ឬក៏អ្នកទាំងអស់គ្នាមើលសកម្មភាព trade ផ្ទាល់ live របស់ trader ល្បីៗតើយើងធ្វើយ៉ាងម៉េចដើម្បីរកលុយជាមួយនឹង Binance Right to Earn ហើយតើអ្វីទៅគឺជា Binance Live Trading ហើយយើងចូលរួមបានដោយរបៀបណាតោះទៅមើលវីដេអូទាំងអស់គ្នា Let's go បាទអ្នកគ្នាមុននឹងទៅមើលវីដេអូទាក់ទងជាមួយនឹង Binance Clear ឬក៏ Binance Right to Earn ឬក៏ Binance Live Trading ដំបូងបើអ្នកទាំងអស់គ្នាអត់ទាន់មាន account Binance សម្រាប់ធ្វើការទិញលក់ឬក៏រកលុយទេអ្នកគ្នាគួរតែបង្កើតវាឥឡូវនេះអ្នកទាំងអស់គ្នាបង្កើតភ្លាមអ្នកគ្នានឹងទទួលបានលុយ$6 plate អ្នកទាំងគ្នានៅក្នុង Binance Reward Hub បាទដើម្បីបង្កើត account Binance នេះគឺងាយស្រួលទេអ្នកទាំងគ្នាគ្រាន់តែធ្វើការ stop នៅវីដេអូនេះតិចទៅហើយអ្នកទាំងគ្នាធ្វើការ scan នៅ QR មួយនេះបន្ទាប់ពីអ្នកទាំងគ្នាធ្វើការ scan រួចហើយវានឹងទាមទារអ្នកទាំងគ្នាធ្វើការបំពេញនៅ email ឬក៏ password អ្នកគ្នាបំពេញនៅ mail ហើយនិង password ហើយបន្ទាប់មកអ្នកគ្នាចុចនៅប៊ូតុងនេះឬក៏ប៊ូតុងពាក្យថា create បន្ទាប់ពីអ្នកទាំងគ្នាបង្កើតរួចហើយអ្នកគ្នាធ្វើការ login ចូលហើយបន្ទាប់មកអ្នកគ្នាត្រូវតែបំពេញមួយចុងក្រោយគឺឈ្មោះថា KYC គឺអ្នកទាំងគ្នាបំពេញនៅអត្តសញ្ញាណប័ណ្ណឬក៏ passport ពីរនេះអ្នកគ្នាបំពេញមួយណាក៏បានអ្នកគ្នាបំពេញចប់អ្នកទាំងគ្នានឹងទទួលបាននៅលុយ$6ភ្លាមអ្នកគ្នាអំពី KYC complete បាទហើយអ្នកគ្នាក៏អាចប្រើ account Binance សម្រាប់ធ្វើការទិញលក់ឬក៏រកលុយបានដោយសេរីបាទសួស្តីអ្នកគ្នាជួបជាមួយនឹងខ្ញុំបាទហេម្ដងទៀតហើយនៅក្នុងវីដេអូនេះគឺខ្ញុំបាទនឹងមកនិយាយអំពី Binance Clear អ្នកគ្នា Binance Clear គឺជាប្រភេទ social networking content platform របស់ Binance កន្លែងដែលអ្នកគ្នាអាចធ្វើការផុសអត្ថបទអ្នកគ្នាអាចធ្វើការ upload វីដេអូផុសរូបភាពហើយអ្នកគ្នាក៏អាចរកលុយជាមួយនឹង content របស់អ្នកទាំងអស់គ្នាដែលជា qualified content នឹងបានដែរតាមរយៈរបៀប Right to Earn បាទហើយ Binance ផ្ដល់នៅ reward ដល់អ្នកទាំងអស់គ្នាគឺ30%សម្រាប់អ្នកដែលធ្វើការ reaction ឬក៏ធ្វើការ trade តាមរយៈអត្ថបទរបស់អ្នកទាំងអស់គ្នាបាទហើយមួយវិញទៀតបច្ចុប្បន្ននេះ Binance បានធ្វើការបន្ថែមនៅមុខងារថ្មីនៅក្នុង Binance Clear ដែលជាសសររបស់ខ្លួនហ្នឹងគឺឈ្មោះថា Binance Live Trading កន្លែងអ្នកទាំងអស់គ្នាអាចធ្វើការមើលអ្នកដទៃធ្វើការ trade ឬក៏អ្នកគ្នាអាចធ្វើការ copy trade អ្នកដទៃបាននៅក្នុងនឹងផងដែរដូចនេះនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅ3ចំណុចទី1តើអ្វីទៅគឺជា Binance Clear បាទហើយចំណុចទី2តើអ្វីទៅគឺជា Right to Earn ហើយយើងចូលរួមនៅក្នុង Right to Earn សរសេរអត្ថបទដើម្បីបានលុយពី Binance នេះបានដោយរបៀបណាបាទហើយចំណុចទី3តើអ្វីទៅគឺជា Binance Live Trading ហើយវាទាមទារខ្លះហើយអ្នកទាំងអស់គ្នាប្រើប្រាស់វាយ៉ាងម៉េច Let's go ចំណុចទី1តើអ្វីទៅគឺជា Binance Clear បាទអ្នកទាំងអស់គ្នាសម្រាប់ Binance Clear គឺជាប្រភេទ social networking content platform កន្លែងដែលអ្នកប្រើប្រាស់ user every user អាចធ្វើការ share នៅគំនិតរបស់ពួកគេ idea របស់ពួកគេអ្នកនរគ្នាឬក៏ព័ត៌មានចុងក្រោយដែលពួកគេរកឃើញឬក៏ trend ដទៃទៀតហើយនឹងធ្វើការ participate នៅក្នុង community discussion about anything and everything បាទដែលជាប់ទាក់ទងជាមួយនឹង crypto ឬក៏ web3 អញ្ចឹងអ្នកនរគ្នាមិនមែនអីនៅក្នុង Binance Clear អ្នកនរគ្នាផុសអីក៏បានទេបើអ្នកនរគ្នាចង់រកលុយបន្ថែមនៅក្នុង Binance Clear ផុសអត្ថបទរបស់អ្នកនរគ្នាត្រូវតែ relate ជាមួយនឹង crypto content អ្នកនរគ្នាអត្ថបទទាក់ទងជាមួយនឹង crypto ហើយនឹងជាមួយនឹង web3 ដើម្បីឲ្យយើងមាន icon របស់ crypto ដទៃដើម្បីយើងដាក់ទៅឲ្យមាន live trade ឬក៏គេចូលទៅ trade តាមហ្នឹងមិនយើងបានលុយពី Right to Earn បែបនេះណាហើយ Binance Clear នេះវាជាដូចអ្នកនរគ្នាប្រើ Facebook អញ្ចឹងអ្នកនរគ្នា Facebook របស់ Mark Zuckerberg ដល់ Binance Clear វាគឺជាសររបស់ Binance របស់ Caesar ដែលជា founder របស់ Binance អញ្ចឹងយើងនៅក្នុង Binance Clear ហ្នឹងគឺយើងអាចធ្វើការលេងយើងអាចធ្វើការ follow យើងអាចធ្វើការ subscribe អ្នកដទៃយើងអាចធ្វើខ្លួនរបស់យើងក៏ជា influencer នៅក្នុងហ្នឹងបានតែបើអ្នកទាំងអស់គ្នាអាចធ្វើអ្នកទាំងអស់គ្នាបានមក KA follow នៅក្នុង Binance Clear អ្នកគ្នារលុយបានស្រួលអ្នកគ្នាហើយអ្នកគ្នាចំណេញបាន50% ពី Binance ទៀតបែបនេះហើយ how to access Binance Clear អញ្ចឹងរបៀបចូលទៅក្នុង Binance Clear គឺងាយស្រួលទេអ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាប្រើទូរស័ព្ទអ្នកគ្នាគាត់បើកទូរស័ព្ទរបស់អ្នកទាំងអស់គ្នា app Binance មកអ្នកគ្នាចុចកន្លែង home មកហើយអ្នកទាំងអស់គ្នា
គ្នាកន្លែងខាងលើអ្នកគ្នាឃើញពាក្យ queer នេះអ្នកគ្នាបើមិនឃើញអ្នកគ្នាចុចកន្លែងមកអ្នកគ្នាវាយពាក្យថា queer ហ្នឹងមកអ្នកគ្នា q ហ្នឹងមក q មកវានឹងចេញ queer ហ្នឹងហើយអ្នកគ្នាអញ្ចឹងនេះគឺជាបាញ់ដង queer របៀបចូលទៅកាន់បាញ់ដង queer គឺងាយស្រួលដែរអ្នកគ្នាគាត់ចូលបែបហ្នឹងមកអ្នកគ្នាឃើញខាងក្រោមហើយវាមានអានេះកន្លែងយើងមើល home ទូទៅអ្នកផុសដតៃណាកណ្ដាលហ្នឹងកន្លែងចុចដែលយើងអាចធ្វើការផុសយើងចុចបូកហ្នឹងមកយើងធ្វើការផុសអត្ថបទផុសអីរបស់យើងខាងគៀនគេទាំងអស់ហ្នឹងគឺជា profile របស់យើងអ្នកនរគ្នាយើងមើល profile របស់យើងដូចខ្ញុំនេះគឺមានអ្នក follow របស់ខ្ញុំគឺ233ខ្ញុំ follow គេគឺ45បាទហើយចុះមកក្រោមវាឃើញអត្ថបទដែលខ្ញុំផុសដតៃទៀតតែដើម្បីចូលទៅ access ឲ្យបាញ់ដងគ្នាគឺបែបនេះគឺងាយស្រួលទេអ្នកនរគ្នាគាត់ដាក់បើក account បាញ់ដងរបស់អ្នកទាំងអស់គ្នាមកហើយអ្នកនរគ្នាចុចវាយពាក្យថា search កន្លែង search មកអ្នកនរគ្នាវាយពាក្យ creator អ្នកនរគ្នាចូលទៅប្រើប្រាស់នៅក្នុងបាញ់ដងគ្នាបានហើយអាចចូលទៅមើលចូលទៅអីបានបែបនេះណាដល់ how to find content creator ដូចខ្ញុំនិយាយមិញដើម្បី find content គឺវាមានប៊ូតុង3របស់យើងមិញហ្នឹងគឺយើងចុចកន្លែងhome ហ្នឹងទៅយើង refresh ទៅវានឹងឃើញ content ដតៃធ្លាក់មកយើងហើយអ្នកទាំងអស់គ្នាបាទមានបាញ់ដងណាស់មែនទាំងអស់បែបរបៀប set up profile វា set up អីងាយស្រួលទេអ្នកគ្នាចុចកន្លែងខាងស្ដាំដៃរបស់ខ្ញុំមិញហ្នឹងទៅចុចទៅកន្លែង profile ទៅអ្នកគ្នា set up អ្នកគ្នាធ្វើអីតាមនឹងមកស្អាតแบบនេះអញ្ចឹងអ្នកគ្នាធ្វើការបង្កើតនៅបាញ់ដង queer account របស់អ្នកគ្នាបានអ្នកគ្នាអញ្ចឹងបាញ់អ្នកគ្នាយល់អំពីបាញ់ដង queer អំពីរបៀបដែលអ្នកគ្នាចូលទៅបង្កើតបាញ់ដង queer បានអញ្ចឹងអ្នកគ្នាបង្កើតវានៅក្នុង app អ្នកគ្នាហើយអ្នកគ្នាចុចកន្លែង search វាយពាក្យ queer ទៅហើយយើងចុចតាមហ្នឹងទៅតបនេះយើងទៅមើលទៅអ្វីទៅគឺជា right to earn បាទឬក៏បាញ់ដង right to earn ហើយយើងរលុយជាមួយនឹង content នៅក្នុងបាញ់ដង right to earn បានដោយរបៀបណាបាទអ្នកគ្នាសម្រាប់បាញ់ដង queer right to earn គឺជា promotion reward content creator ជាមួយនឹង commission ដែលអ្នកទាំងអស់គ្នាទទួលបានគឺ 30% អ្នកនរគ្នាសម្រាប់អ្នកទាំងអស់គ្នាដែលធ្វើការ creating post ទៅលើបាញ់ដង queer platform ហើយសម្រាប់អ្នកទាំងអស់គ្នាដែលសរសេរហ្នឹងគឺយើងសរសេរដាក់ជាមួយនឹង icon កាក់បានអ្នកទាំងអស់គ្នាអាចទទួលបាននៅ reward 30% នេះបាទហើយ what is បាញ់ដង queer right to earn promotion right to earn promotion reward បាញ់ដង queer creator អ្នកដែលផុសនៅ quality content នៅលើបាញ់ដង queer platform បាទអញ្ចឹង creator មានឱកាស opportunity រលុយច្រើនជាងអ្នកនរគ្នាបច្ចុប្បន្នវាមាន30រហូតដល់50អ្នកនរគ្នា 30% ហើយនឹង 50% 30% សម្រាប់អ្នកនរគ្នា follower ក្រោម 1k ដែលអ្នកនរគ្នា follower អ្នកនរគ្នាលើស 1k អ្នកនរគ្នារកបាន 50% អ្នកនរគ្នាអំពី trading fee អ្នកដែលចូលតាម content របស់យើង trading fee commission from the trade trader spot ឬក៏ margin ឬក៏ future អញ្ចឹងអ្នកដែល trade future trade margin trade spot តាម content របស់យើងនឹងទទួលបាន 30% commission reward នឹងឯងបាទតាមរយៈហ្នឹងគេឲ្យឈ្មោះថា right to earn who is eligible to participate តើណាគេដែល eligible ចូលរួមជាមួយនឹង promotion នេះអញ្ចឹងបាញ់នឹង free creator គឺអ្នកទាំងអស់គ្នាដើម្បីចូលរួមនេះគឺអ្នកទាំងអស់គ្នាត្រូវ complete នៅ KYC មានន័យថាពេញតាញបានពេញអីរបស់យើងស្រួល4ហ្នឹងយើងធ្វើតាំងពីដំបូងនៅពេលអ្នកទាំងអស់គ្នាប្រើ account បាញ់ហ្នឹងគឺអ្នកទាំងអស់គ្នាត្រូវតែពេញបើអ្នកគ្នាអំពេញ KYC ទេអ្នកទាំងអស់គ្នាមក qualify ជាមួយនឹងបាញ់នឹង free អ្នកបានទេបាទអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែបំពេញ complete នៅ ID របស់យើងណាតោះមកយើងធ្វើការ set up profile ដូចខ្ញុំបង្ហាញមុនហ្នឹងអញ្ចឹងគឺអ្នកទាំងអស់គ្នាចូលកាន់ free ទៅចូលទៅកាន់ profile ទៅ set up ទៅហើយទី3 how to participate in a promotion ដើម្បី participate នៅក្នុង right to earn ឬក៏រលុយជាមួយនឹងអត្ថបទរបស់យើងនេះអ្នកទាំងអស់គ្នា following this step អ្នកទាំងអស់គ្នាគឺឲ្យយើង click ណា promotion page public content quality content ឧទាហរណ៍ short post long article full ឬក៏ audio live នៅលើបាយនឹង free ហើយខ្ញុំនឹងអនុវត្តផ្ទាល់អ្នកទាំងអស់គ្នាមើលតិចទៀតបន្ទាប់មក earn up 30% in trading fee commission from regular VIP 1 VIP 2 user spot ហើយនេះគឺជារូបបាយនឹង free នឹងឯងអ្នកទាំងអស់គ្នាហើយទី4 what type of content as qualified ថា content អ្វីដែលចាត់ទុកថាជា qualify content ល្អនៅលើបាយនឹង free content គឺអ្នកទាំងអស់គ្នាទូទៅគឺយើងផុសវីដេអូយើងផុស short យើងផុសអត្ថបទហើយយើងធ្វើការ pull ឬក៏យើងផុស audio live trading អាពួកហ្នឹងគឺចាត់ទុកទៅជា qualify content ដែរហាមតែអ្នកទាំងអស់គ្នាលួចរបស់គេយកមកផុសតទេអាហ្នឹងបានវាខុស guideline អ្នកគ្នាតែអត្ថបទអ្នកទាំងអស់គ្នាយកចេញពី ChatGPT ពួក AI សរសេរឲ្យអាហ្នឹងក៏ qualify content ដែរណាអ្នកទាំងអស់គ្នាក៏អាចរលុយនៅក្នុង right to earn នៅក្នុងបាយនឹង free ហ្នឹងបានដែរហើយទី5 how can I enhance my content to earn reward ដែលខ្ញុំធ្វើយ៉ាងម៉េចដើម្បីធ្វើការប្រសើរឡើងនៅអត្ថបទរបស់យើងក៏ content របស់យើងដើម្បីយើងរកបានលុយអញ្ចឹងរបៀបដែលអ្នកទាំងអស់គ្នាអាចធ្វើក៏បង្កើតឬក៏ធ្វើឲ្យលុយអ្នកគ្នារកបានច្រើន trick គឺនៅពេលអ្នកគ្នាផុសគឺអ្នកនរគ្នា add icon ចែកវាមាន BTC Ethereum BNB ហើយដាក់នៅ candlestick អ្នកគ្នាដាក់ Ethereum
Ethereum trading បែបនេះចាំមើលខ្ញុំនឹងបញ្ចូលរបៀបធ្វើវាហើយអ្នកនរគ្នាធ្វើការ share strategy បែបនេះអ្នកនរគ្នាអាចធ្វើការបង្កើននៅប្រាក់ចំណូលឬក៏យើងធ្វើឲ្យ content របស់យើងទាក់ទាញហើយក៏បាន commission កាន់តែច្រើនបែបនេះដើម្បីប្រើប្រាស់ឬក៏ផុសរលុយនៅក្នុង Binance Clear Right to Earn យើងធ្វើដំណេចដំបូងអ្នកនរគ្នាបើក account នៅ Binance អ្នកនរគ្នាសិនបើក app ណាបាទបន្ទាប់មកយើងបើក app ហើយយើងចូលទៅកាន់មកហើយយើងវាយពាក្យថាវាអ្នកនរគ្នា execute បាទបន្ទាប់មកអ្នកនរគ្នានឹងឃើញហើយមុនដំបូងមកអ្នកនរគ្នាថ្មីអ្នកនរគ្នាធ្វើការ set up profile អ្នកនរគ្នាចុច account តាមដៃហ្នឹងមកកន្លែង profile អ្នកនរគ្នាធ្វើការ set up ដាក់រូបភាពដែលត្រឹមត្រូវបំពេញនៅ KYC មកណាបាទបន្ទាប់មកយើងផុសរលុយផុសមិនរលុយគឺយើងចុចកណ្ដាលហ្នឹងសញ្ញាបូកបាទនៅក្នុងហ្នឹងវាមានផុសមាន article មានវីដេអូយើងផុសវីដេអូយើងផុស article ផុសយើងផុស post នេះផុសធម្មតាអញ្ចឹងយើងចុចកន្លែង sort ហ្នឹងមកយើងចុចកន្លែងរូបភាពមកឧទាហរណ៍ខ្ញុំផុស BTC តមកត្រង់កន្លែងនេះខ្ញុំវាយពាក្យថា BTC will go to 20k ឧទាហរណ៍ណាបន្ទាប់មកអ្នកនរគ្នាវាយតែប៉ុណ្ណេះវាអត់ទាន់រួចរាល់ទេអ្នកនរគ្នាក៏អាចរកបាននៅលុយពី Right to Earn ហ្នឹងទេអញ្ចឹងយើងត្រូវទៅថែមនៅ icon ដោយសារតែយើងត្រូវការឲ្យអ្នកដែលគេមើលអត្ថបទយើងគេចូលទៅ trade ដូចគេចុចទិញពាណិជ្ជកម្មតាមហ្នឹងណាបាទអញ្ចឹងយើងដាក់ទិញពាណិជ្ជកម្មនៅក្នុងលុយតាម Facebook ដឹងហើយរបៀប MMO ដាក់ទិញពាណិជ្ជកម្មពួកហ្នឹងណាអញ្ចឹងគឺយើងចុចនេះអ្នកនរគ្នាសញ្ញាដុល្លារហ្នឹងមកអ្នកនរគ្នាខាងក្រោមមកហើយយើងចុច BTC នេះអ្នកនរគ្នាបន្ទាប់មកយើងចុចសញ្ញាបូកហ្នឹងមកអ្នកនរគ្នាឃើញ BTC ខាងលើទេបន្ទាប់មកអ្នកនរគ្នាធ្វើការ public បន្ទាប់ពីអ្នកនរគ្នាធ្វើការ public ហើយអ្នកនរគ្នាចុចមើលមកបែបនេះដល់ពេលដែលគេមើលអត្ថបទរបស់យើងវា show view អ្នកមើលកាន់តែច្រើនហើយអ្នកមើលហ្នឹងមានអ្នកខ្លះគាត់ចូលទៅ trade តាមរយៈអត្ថបទរបស់យើងឧទាហរណ៍គាត់ចុចកន្លែង BTC នេះគាត់ចុចចូលមក trade មកអញ្ចឹងយើងបានចំណូល 30% ពី trading fee អ្នកទាំងអស់ហ្នឹងបាទអញ្ចឹងរបៀបដែលអ្នកទាំងអស់គ្នារកលុយតាមរយៈ Right to Earn យើងរកបែបនេះគឺអ្នកទាំងអស់គ្នាផុសអត្ថបទហើយយើងដាក់អ្នកទាំងអស់គ្នាផុសពីកាក់អីឬដាក់ icon កាក់ហ្នឹងអញ្ចឹងនៅពេលគេចូលទៅ trade ពីកាក់មួយហ្នឹងយើងបានលុយ commission មកបាទបែបនេះតោះទៅមើលតទៅទៅគឺជា Binance Clear Live Trade ហើយវាដំណើរការដោយរបៀបណាហើយអ្នកទាំងអស់គ្នាធ្វើម៉េចដើម្បីចូលរួមនៅក្នុង Binance Clear Live Trade នឹងបាទ let's go បាទអ្នកទាំងអស់គ្នា Binance Clear Live Trade ឬក៏ Live Trading នៅលើ Binance Clear គឺ new feature ថ្មីអ្នកទាំងអស់នៅលើ Binance Clear ដែលធ្វើការអនុញ្ញាតឲ្យ user ទាំងអស់ធ្វើការតាមដានមើលនៅ real time market insight ហើយនឹង instantly ធ្វើការ copy trade share ដោយ trader ល្បីៗកំឡុងពេលពួកគេកំពុងតែធ្វើការ live audio session មានន័យថាមនុស្សដែលយើងធ្វើការ follower ពួកគេកំពុងតែធ្វើការ live stream ដែលជាប្រភេទ live audio session យើងអាចធ្វើការ copy trade ពីគេបានភ្លាមដើម្បីយើងបានប្រាក់ចំណេញបែបនេះហើយនេះគឺជា platform ថ្មីរបស់ Binance ទើបនឹងបន្ថែមទៅលើ Binance Clear ទាំងទេអ្នកនរគ្នាហើយ this feature គឺ integrate live cam mentoring strategy sharing ហើយនឹង trade execution ទៅលើ seamless experience ហើយមួយទៀតអ្នកនរគ្នានៅក្នុង Binance Clear ក៏ live trading នេះសម្រាប់ creator ដែលអាច share នៅ trading strategy របស់ពួកគេកំឡុងពេលដែល live session នេះគឺពួកគេគឺទទួលបាន reward អ្នកនរគ្នាគឺ 50% អ្នកគ្នា commission ទៅលើ trading fee នៅពេលដែល user ធ្វើការ replicate នៅ trade របស់ពួកគេបាទអញ្ចឹងអ្នកនរគ្នាដើម្បីធ្វើការ access test វាខុសពី right to earn នៅក្នុង right to earn យើង access បានទូទៅអ្នកនរគ្នាហើយយើងគ្រាន់តែ sign up បានតែនៅក្នុងនេះអត់ទេអ្នកនរគ្នាត្រូវតែមាន follower តែគឺ need follower គឺ at least 1k អ្នកនរគ្នាត្រូវមាន follower នៅលើ Binance Clear 1k ឡើងទៅបានយើងអាចធ្វើការ access ឬក៏ប្រើប្រាស់នៅ feature live trading នេះអញ្ចឹងគឺ creator គឺមានគួរតែមានទាបបំផុត maximum គឺ 1k follower ទៅលើ Binance Clear ដើម្បីធ្វើការ unlock នៅ live trading feature អ្នកទាំងអស់គ្នាបានយើងធ្វើការ enable បានហើយយើងទទួលបាននៅ commission ឬក៏សម្រាប់អ្នកដែល live trade ទទួលបាន commission 50% អ្នកនរគ្នាច្រើនជាង right to earn ដែលយើង right to earn យើងបានត្រឹមតែ 30% ប៉ុណ្ណោះអញ្ចឹងអានេះគឺជាការអភិវឌ្ឍថ្មីរបស់ Binance ទៅលើ social network របស់ខ្លួនហើយអ្នកទាំងអស់គ្នាបើអ្នកនរគ្នាចង់ចូលរួមឬក៏ unlock ក៏ប្រើប្រាស់ feature នេះអ្នកនរគ្នាដំបូងត្រូវតែប្រើ right to earn បានច្រើនសេបបានច្រើនទាក់ទាញហើយមានអ្នក follow យើង 1k ឡើងយើងអាចធ្វើការប្រើប្រាស់នៅ feature មួយនេះបានហើយបាទអ្នកនរគ្នាអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណេះឯងគឺទាក់ទងជាមួយនឹង Binance Clear ទាក់ទងជាមួយនឹង Right to Earn ហើយទាក់ទងជាមួយនឹង Live Trading ទៅលើ Binance Clear បាទអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាទទួលបានចំណេះដឹងទាក់ទងជាមួយនឹង Clear របស់ Binance ដែលជា social network ហើយអ្នកនរគ្នាចូលរួមដើម្បីរលុយជាមួយនឹង Right to Earn ហើយអ្នកនរគ្នាយកដឹងបន្ថែមទាក់ទងជាមួយនឹង Live Trading ហើយ Live Trading ខ្ញុំនឹងបន្ថែមវីដេអូថ្មីភាគ2បន្ទាប់នេះអ្នកនរគ្នាដែលសារបច្ចុប្បន្ននេះ follower ខ្ញុំវាតិចជាង 1k អញ្ចឹងខ្ញុំអាចធ្វើការបង្ហាញអ្នកនរគ្នាអំពី Live Trading នឹងបានទេចាំ follow ខ្ញុំគ្រប់
អូខេខ្ញុំនឹងធ្វើវីដេអូតង់ទី2ជូនអ្នកទាំងអស់គ្នាបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណេះឯងអ្នកទាំងអស់គ្នាហើយមុននឹងចប់អ្នកទាំងអស់គ្នាអត់ទាន់ធ្វើការ Subscribe ទេអ្នកទាំងអស់គ្នាជួយធ្វើការ Subscribe Channel របស់ខ្ញុំបាទមួយផងដើម្បីទទួលបាននៅចំណេះដឹងថ្មីៗមេរៀនថ្មីៗហើយការបង្រៀននៅក្នុងនេះគឺ free ទេអត់គិតលុយទេបាទអរគុណអ្នកទាំងអស់គ្នា Please have a nice day bye bye